សួស្តីថ្ងៃនេះខ្ញុំធ្វើវីដេអូដើម្បីបង្ហាញអំពីរបៀបinstall Ubuntu server នៅលើVirtualBox ដើម្បីយើងអាច install បានជាដំបូងយើងត្រូវចូលទៅក្នុង browser ដើម្បី install ជាមួយនឹង VirtualBox យើងចូលទៅក្នុង browser យើងចូលទៅក្នុង browser ដើម្បី download VirtualBox យើងចូលទៅក្នុង website មួយនេះបន្ទាប់មកទៀតយើង click ទៅលើ download ដើម្បីយើង install ទៅលើ VirtualBox សម្រាប់កន្លែងនេះយើងអាចជ្រើសរើសទៅលើ Windows host របស់យើងព្រោះយើងប្រើនៅលើ Windows នៅពេលដែលយើង install បានហើយយើង click លើនេះដើម្បីយើងបើកទៅលើ VirtualBox របស់យើងយើង click yes បន្ទាប់មកទៀតយើងចុច next យើង accept វាបន្ទាប់មកទៀត next ទៀតហើយយើងយក yes vàយើង click install យើងចុច finish អញ្ចឹងឥឡូវនេះ VirtualBox របស់យើងបាន install រួចរាល់ហើយអញ្ចឹងយើងសូមទៅធ្វើការ install ជាមួយនឹង Ubuntu server ម្ដងសម្រាប់នេះគឺជា Ubuntu server ដែលជា last version របស់ Ubuntu server គឺ 24.04 ជា version stable យើងអាច version មួយនេះក៏បានឬមួយក៏យើងអាចជា version 22ក៏បានដូចគ្នាដែរអញ្ចឹងដើម្បី install Ubuntu server យើង click នៅលើនេះអញ្ចឹងវាមានរៀងធំដែរវា 3G.1 ដោយសារឥឡូវនេះខ្ញុំបាន download ហើយអញ្ចឹងខ្ញុំសូមអត់ download វាម្ដងទៀតទេយើងចូលទៅមើលពីរបៀបសម្រាប់ការ download Ubuntu server ទាំងអស់គ្នាយើងនៅលើ VirtualBox បានជាដំបូងយើងត្រូវបង្កើត VM ថ្មីមួយមកយើង click new បន្ទាប់មកទៀតយើងដាក់ឈ្មោះនៅលើ VM machine របស់យើងខ្ញុំដាក់សម្រាប់វាជា Ubuntu server បន្ទាប់មកទៀតសម្រាប់ចំណុចខាងក្រោមនេះVM folder គឺជាកន្លែងដែលយើង store ទៅលើ folder file របស់ VM របស់យើងអញ្ចឹងខ្ញុំសូមដាក់វានៅក្នុង drive E ដើម្បីកុំឲ្យវាធ្ងន់នៅលើ drive C របស់ខ្ញុំបន្ទាប់មកទៀតខ្ញុំបង្កើតវាជា folder មួយខ្ញុំសូមដាក់ជា Ubuntu server ដូចគ្នាបន្ទាប់មកទៀតយើង click select ចំពោះខាងក្រោមនេះគឺ iOS image iOS image គឺជា image ដែលយើងបាន install មុននេះបន្ទាប់មកខ្ញុំសូមប្រើទៅរកវានេះគឺជា image ដែលខ្ញុំបាន install មុននេះគឺ version 12.4 អញ្ចឹងខ្ញុំចុច next ខ្ញុំសូមដូរឈ្មោះម៉ាស៊ីនរបស់ខ្ញុំដាក់ឈ្មោះរបស់ខ្ញុំបើកទីផ្សារ password ចំពោះ password ខាងលើខាងក្រោមយើងត្រូវដាក់វាដូចគ្នាចំពោះ hostname នេះគឺយើងអាចប្រើជាអក្សរដកគ្នាបានអញ្ចឹងខ្ញុំសូមលុប space នេះមួយបន្ទាប់មកទៀតខ្ញុំចុច next កន្លែងនេះគឺយើងត្រូវ config RAM ក៏ដូចជា memory របស់យើងអញ្ចឹងចំពោះ CPU ខ្ញុំសូមយក4 core ចំពោះ RAM យក 50G បន្តមកទៀតចុច next ទៀតអញ្ចឹងយើងធ្វើការរងចាំបន្តិចម៉ាស៊ីនវានឹងបើកដំណើរការឥឡូវនេះម៉ាស៊ីនរបស់យើងបើកដំណើរការខ្ញុំសូមបរិយាវាធំបន្តិចដើម្បីងាយស្រួលពិនិត្យមើល
ពូតដំណើរការboot Ubuntu server របស់យើងចូលទៅក្នុង VM អីអញ្ចឹងសម្រាប់ឥឡូវនេះ Ubuntu server របស់យើងគឺបាន install រួចរាល់ហើយអញ្ចឹងខ្ញុំសូមវាយ username របស់ខ្ញុំចូល password របស់ខ្ញុំឥឡូវនេះឃើញថាយើងបានចូលមកដល់នៅក្នុង Ubuntu server របស់យើងអីអញ្ចឹងខ្ញុំសូមប្រិយធំដើម្បីងាយស្រួលពិនិត្យមើលអញ្ចឹងសូម clear screen មួយអញ្ចឹងយើងមាន comment 2 3ដើម្បីយើងពិនិត្យមើលថ្ងៃនេះអញ្ចឹងដើម្បីយើង check មើលថាឈ្មោះរបស់យើងឈ្មោះអីគេដែរដែលយើងកំពុងធ្វើការជាមួយនឹង Ubuntu server ហ្នឹងយើងមានជា comment who am I អញ្ចឹងនេះឈ្មោះរបស់យើងគឺយើងប្រើ user តែឈ្មោះថាបើវិសាមួយវិញទៀតយើងមាន comment មួយទៀតឈ្មោះថា pwd គឺ power pwd គឺជា working directory របស់យើងអញ្ចឹងដើម្បីឲ្យយើងដឹងយើងចុច enter មកគឺយើងនៅក្នុង folder home ហើយឈ្មោះបើវិសាអញ្ចឹងមួយទៀតយើងបើសិនជាយើងចង់ដឹងថានៅក្នុង directory នេះមានអីគេដែរយើងអាចប្រើជា list ls -l យើង clear វាយើងអូខេអញ្ចឹងសម្រាប់ការ install Ubuntu server របស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនជំរាបលាលោកគ្រូជំរាបសួរលោកគ្រូខ្ញុំឈ្មោះបើវិសាខ្ញុំមកពីក្រុម SU 30ថ្ងៃនេះខ្ញុំធ្វើវីដេអូដើម្បីបង្ហាញអំពីរបៀបប្រើប្រាស់ command line មួយចំនួនទៅលើ Linux អញ្ចឹងចំពោះ command line ដំបូងរបស់យើងគឺ pwd គឺយើងដើម្បី check មើលទៅលើ present working directory របស់យើងចំពោះ directory របស់ខ្ញុំគឺខ្ញុំនៅ home ហើយឈ្មោះរបស់ខ្ញុំបន្ទាប់មកទៀតសម្រាប់ command បន្ទាប់គឺយើងមានជា ls នេះគឺជា command line ដើម្បីយើងសូវមើល list នៅក្នុង directory មួយហ្នឹងអញ្ចឹងគឺយើងមាន command ទាំងអស់នេះបន្ទាប់មកទៀតយើងមាន cd ហ្នឹងគឺជា command line ដើម្បីយើងប្រើប្រាស់សម្រាប់ចូលទៅក្នុង directory ណាមួយអញ្ចឹងខ្ញុំសូមចូលទៅក្នុង desktop របស់ខ្ញុំអញ្ចឹងយើងធ្វើការ list វាមើលម្ដងទៀតដោយសារនៅលើ desktop របស់ខ្ញុំគឺអត់មានជា directory ក៏ដូចជា file អីផ្សេងទេអញ្ចឹងនៅពេលដែលយើង list មកគឺវាអត់មានអីទេអញ្ចឹងមួយវិញទៀតខ្ញុំសូមធ្វើការដាក់ command cd cd ហ្នឹងគឺជា command line ដើម្បីយើងចេញពី directory មួយហ្នឹងដែលយើងកំពុងតែឈរនៅហ្នឹងអញ្ចឹងគឺយើងមកដល់កន្លែង root directory របស់យើងវិញហើយអញ្ចឹងខ្ញុំសូមចូលទៅក្នុងdesktop directory desktop ខ្ញុំវិញបន្ទាប់មកទៀតយើងមានជា command មួយទៀតmkdir នេះគឺជា command line ដើម្បីយើងបង្កើតជា new directory ថ្មីអញ្ចឹងសូមដាក់ឈ្មោះថា su30 ចុះអញ្ចឹងឥឡូវនេះគឺយើង list មើលទៅឃើញថាឥឡូវនេះនៅលើ desktop របស់យើងគឺយើងបានបង្កើតdirectory ថ្មីមួយហើយដែលមានឈ្មោះថា su30 បន្ទាប់មកទៀតយើងមាន command line បន្ទាប់គឺ touch សម្រាប់ command line នេះដែរគឺយើងជា command line ដើម្បីយើងបង្កើតជា text file អញ្ចឹងខ្ញុំដាក់ឈ្មោះ file របស់យើងឈ្មោះថា info ចុះ info សម្រាប់ខាងក្រោយនេះគឺជា file extension តែជាប្រភេទtxt អញ្ចឹងខ្ញុំ enter មកឥឡូវនេះយើងបាន file របស់យើងថ្មីមួយយើង list មើលគឺយើងមាននៅក្នុង desktop ហ្នឹងយើងមានជា file មួយក៏ដូចជា directory របស់យើងមួយដែរអញ្ចឹងបន្តមកទៀតខ្ញុំមានជា command line មួយទៀតecho
hello cell ចឹងសម្រាប់ command line នេះគឺវានឹង return អ្វីមកវិញអ្វីទាំងអស់ដែលយើងបានបញ្ចូលនៅក្នុង double quote មួយហ្នឹងអញ្ចឹងខ្ញុំធ្វើការ enter ទៅគឺវានឹង return មកវិញគឺ hello បើវិសាលនេះបន្ទាប់មកទៀតក៏យើងអាចយកជា echo ហ្នឹងយើងអាច input វាបានដូចគ្នាដែរសម្រាប់ echo ដាក់ hello បើវិសាលអញ្ចឹងយើងអាច echo សម្រាប់ hello បើវិសាលហ្នឹងទៅចូលនៅក្នុង text file ដែលខ្ញុំបានបង្កើតមុនហ្នឹងអញ្ចឹងគឺយើងinput វាចូលទៅក្នុង text file ហ្នឹងទៅអញ្ចឹងខ្ញុំសូម cat អញ្ចឹងយើងមានជា command line មួយទៀតដើម្បីពិនិត្យមើលថាមួយ sentence ដែលយើងបានបញ្ចូលនេះវាចូលទៅក្នុង text file នេះអត់ដោយសារហ្នឹងយើងបានបញ្ចូល hello បើវិសាលនេះទៅក្នុង text file មួយហ្នឹងអញ្ចឹងយើងមាន command line មួយដើម្បី check មើលអញ្ចឹងយើងមាន cat អញ្ចឹងគឺថាសម្រាប់ឥឡូវនេះhello បើវិសាលហ្នឹងគឺបានចូលទៅក្នុង text file មួយហ្នឹងអញ្ចឹងយើងមានរបៀបមួយទៀតដើម្បីបញ្ចូល text file នឹងបានដូចគ្នាដែរដើម្បី edit ក៏ដូចជាកែព័ត៌មានអីមួយចំនួននៅក្នុង file មួយហ្នឹងអញ្ចឹងយើងអាចប្រើជា nano ក៏បានដូចគ្នាដែរយើងដាក់ nano info អញ្ចឹងមកគឺយើងអាចបញ្ចូលព័ត៌មានមួយចំនួនបន្ថែមទៀតអញ្ចឹងខ្ញុំសូមដាក់នេះចុះ su 30អញ្ចឹងគឺយើង save file នឹងមកដើម្បី save file នឹងបានយើងចុច enter ហើយយើងចុច control x ដើម្បី execute file នឹងវិញឥឡូវនេះយើងសាកcheck មើលថាយើងបានបញ្ចូលមិញហ្នឹងគឺវាចូលអត់អញ្ចឹងយើងប្រើ cat ដដែលបន្ទាប់មកយើងដាក់ file ឈ្មោះ file របស់យើងអញ្ចឹងឥឡូវនេះគឺថា file របស់យើងបានចូលហើយបន្ទាប់មកទៀតបើសិនជាយើងចង់ move file TXT ហ្នឹងចូលទៅក្នុង folder មួយហ្នឹងអញ្ចឹងគឺយើងប្រើជា command mv ដើម្បីយើង move file ហ្នឹងបន្ទាប់មកយើងដាក់ mv ក៏ដូចជាឈ្មោះ file ខ្ញុំប្រើជា header slash បន្ទាប់មកទៀតខ្ញុំប្រើ desktop ដោយសារ file មួយហ្នឹងខ្ញុំបានទុកនៅលើ desktop ហើយនៅក្នុង folder មួយឈ្មោះថា su30 អញ្ចឹងខ្ញុំ move វាចូលទៅក្នុង folder su30 ឥឡូវនេះឃើញថាវាបាន move ទៅវិញអញ្ចឹងដើម្បីបញ្ជាក់យើងចូលទៅក្នុងយើងអាច ls su30 ដើម្បី list មើលអញ្ចឹងឃើញថាឥឡូវនេះ su30 su30 របស់យើងគឺមាន file ហ្នឹងឯងដែលយើងបាន move ចូលមុននេះអញ្ចឹងបន្ទាប់មកទៀតដើម្បីលុប file su30 នឹងបានគឺយើងអាចប្រើ command មួយដែលឈ្មោះថាខ្ញុំសូមចូលទៅក្នុង su30 នឹងតែម្ដងទៅដើម្បីយើង list មើលក៏ដូចជាលុប file info នឹងចោលអញ្ចឹងយើងប្រើជា command rm អញ្ចឹងឥឡូវយើងសាក list វាមើលអញ្ចឹងឃើញថាសម្រាប់ file ដែលមានឈ្មោះថា info.txt ហ្នឹងឥឡូវនេះយើងបានលុបចោលបាត់ហើយបន្ទាប់មកទៀតខ្ញុំថយមួយមកវិញដើម្បីខ្ញុំលុប directory របស់យើងដែលមានឈ្មោះថា su30 នឹងចោលតែម្ដងឥឡូវនេះឃើញថាខ្ញុំបានថយចេញមកហើយអញ្ចឹងដើម្បីលុប file បានយើងប្រើ command line មួយដែលមានឈ្មោះថាrm dir សម្រាប់ command line នេះគឺយើងប្រើដើម្បីលុបនៅ directory អញ្ចឹងយើង enter ឈ្មោះនឹងចូលអញ្ចឹងយើងចុច enter មក file ហ្នឹងបានលុបចេញហើយចំពោះ command line បន្ទាប់មានuname សម្រាប់ uname នេះគឺវានឹងសូមកវិញនៅ operating system ដែលយើងកំពុងតែប្រើប្រាស់ហ្នឹងបន្ទាប់មកទៀតយើងមានជា hostname គឺជាឈ្មោះរបស់កុំព្យូទ័ររបស់យើងនេះដែលជា host នៅលើ Ubuntu មួយហ្នឹងបន្ទាប់មកទៀតគឺយើងមាន command sudo apt update គឺយើង check update កុំព្យូទ័ររបស់យើងគឺវាត្រូវ require យើងបញ្ចូលនៅ password របស់យើងបញ្ចូល
Chẳng là lại nếu update theo với dương iPad chỉ command line tiết sudo apt upgrade một đồn chẳng là lại đi xem command và dương này đi mình được bàn năng tế ở con chó là không chịu liềnជំរាបសួរគ្រូខ្ញុំឈ្មោះពៅវិសាថ្ងៃនេះដែរខ្ញុំធ្វើវីដេអូដើម្បីបង្ហាញអំពីរបៀបremote ទៅ Ubuntu server របស់យើងតាមរយៈ ASX អញ្ចឹងគឺខ្ញុំប្រើតាមរយៈ WSL Ubuntu របស់ខ្ញុំអញ្ចឹងគឺខ្ញុំ run as administrator បន្តមកទៀតដាក់ WSL ដើម្បីចូលទៅក្នុង Ubuntu server របស់យើង chẳng là lại ní khơi ta về bàn châu từ cái nông dùng tool server đợi tam dạng WSL lần ấy chẳng chỉ từ vốn xong từ cái update với WF update chắc là bây giờ bắt đầu bị update thôi nhưng từ install OpenSA và dưới chắc như đã sudo app install OpenSA server chắc là dừng install OpenSA mà đó chắc bị xua dân là dân chọn continue quá dân đã vái trong bây giờ bà to biết chắc bà to bị dân install OpenSA hỏi dương enable biết dân đặt sudo system ctl enable now as a chẳng bắt đầu tiếp tới bây giờ enable hỏi dương châu từ nông dân check service bảo vệ đó tại vì đa sudo system ctl status asa làm bài dân check mơ service viết là việc đa được một cái chẳng dân bình định mơ lệnh active ní chẳng là lại ní viên bù tà nạ cây ấy chắc cho mua cho lại cái tốt của dân thật là lào ASA và dưới tập dân remote cho tới không dùng từ server nó tam giả ASA bán
chẳng bởi sân chị dương vai UFW đi hết khơi thế vì not found chẳng dương install vision mouse sudo apt install UFW chắc về xua dương là dương trong continue quá dương đã quái tầm bày continue chắc là lại dương theo cái enable game đầu tiết allow as ignore tiết sudo UFW allow as a chắc là lại đi khai tra dương enable ban ấy chính phủ cho nó cực tốt nên đã IP ấy làm bài dương check mờ IP và dương chân mẹ cái cầu ní cái chi IP và nhóm chân cái nhóm xong bài terminal mới tiết làm bài những bản terminal mới tiết làm bài dùng thời gian pin tại mới chắc là lại như sạc thôi ca pin từ tam dạ IP mùi nâng sớm thay vì châu được một gõ chắc cái nhà về pin châu ấy chắc như sai tam dạ sẽ bàn này chắc là dùng đặt sai tam dạ S8 bắt đầu máu như đặt mua mà sơn và dương ní dưới mua vào nhóm cứ bị xéo add bắt đầu mà tiết dương ở vào châu IP và dương chỗ mà rồi cài quý cho một hai mũi cho mà rồi cài bá cho mà rồi học bà còn lại ní hiện tại yes bắt đầu tiếp với ai của châu password là nếu cái thay dân ai châu thì không dùng từ server và dân ban ấy chẳng là làm bây dân make sure biết dân ai vài dù nè chẳng là xem biết cái gì mua thì mà nhóm người tiết đây là host nào là bây giờ check mới dân cái nhà lại đi cái dân ai đình một châu thì không dùng từ server và dân ban ấy ở con chán nó khu chung liền Chúng số của nhóm mua vào buổi sáng nhưng mà vì cái độ ICU xem sắc bên đây nhưng thôi video nó bay bằng hai nhóm vì là việc ra comment line mà chẳng nó vẫn là liên kết dân chỉ mua comment line team quay vào dưới cứ LS CPU xem nhập LS CPU này đấy cái chia comment line nó bay dân mình mơ tại tao cho mùi nâng bom miền làm ắt là CPU và dưới cứ viên nâng miền điện tha tại tao cho mùi CPU đôi chia chung mua CPU và dưỡng spec và việc ai nắng cứ bị đằng sau nó là đi từng ớt chung mua của mình lại to và dưỡng cứ top rồi mua cả 8 top chắc là xem đẹp 8 top và dưỡng cứ chỉ của mình lại mua đã bay dưỡng
មើលតាក់ទងជាមួយនឹង CPU ក៏ដូចជា RAM របស់យើងថាវាប្រើប្រាស់អស់មែនអីមែនគឺវាមានសូរបង្ហាញនៅលើនេះអញ្ចឹងដូចយើងមើលជាក់ស្ដែងទៅសម្រាប់ RAM របស់ខ្ញុំគឺមាន 15G វាប្រើអស់ 2.9GB នេះអញ្ចឹងដើម្បីយើងអាចចេញពី 8 នេះបានគឺយើងត្រូវចុច Ctrl C ដើម្បីយើងចេញមកវិញចំពោះ command line បន្ទាប់របស់យើងគឺ free.h free.h សម្រាប់ command line នេះដែរគឺវានឹងសូរតាក់ទងជាមួយ RAM របស់យើងសម្រាប់ RAM របស់យើងគឺយើងកន្លែងនេះគឺ total សម្រាប់ខាងនេះគឺជា RAM ដែលយើងបានប្រើប្រាស់ហើយនឹងគឺ RAM ដែលយើងនៅសល់សម្រាប់ខាងនេះគឺព័ត៌មានចំនួន RAM របស់យើងហ្នឹងសម្រាប់ខាងនេះគឺជា swap របស់យើងគឺយើងមាន 18G ចំពោះ command line បន្ទាប់គឺ ds.h សម្រាប់ ds.h នេះដែរគឺជា command line ដែលវាសូរតាក់ទងជាមួយនឹង disk space របស់យើងវានឹងមានសូរបង្ហាញតាក់ទងជាមួយនឹង storage របស់យើងហើយគឺនៅខាងក្រោមនេះកន្លែងនេះគឺជា storage ដែលយើងប្រើប្រាស់អស់ថាវានៅសល់មែនដូចជា storage របស់ខ្ញុំនេះគឺខ្ញុំប្រើអស់ 26G ដែលវានៅសល់ free available ហ្នឹងគឺ 832G សម្រាប់ខាងនេះគឺជា total storage របស់យើងចំពោះចំណុចបន្ទាប់ទៀតគឺតាក់ទងជាមួយនឹង network របស់យើងគឺ IP .org កន្លែងនេះគឺវានឹងសូរតាក់ទងជាមួយនឹង interface របស់យើងក៏ដូចជា IP យើងអាចវាយជាក៏បានដូចគ្នាដែរ IP config កន្លែងនេះគឺយើងចេញជា IP ដូចគ្នាប៉ុន្តែគឺវាងាយស្រួលពិនិត្យមើលជាងចំពោះ command line បន្ទាប់របស់យើងគឺ ps aux សម្រាប់ ps aux នេះដែរគឺវានឹងសូរតាក់ទងជាមួយនឹង running processing របស់យើងថាវាកំពុង run នៅលើគេខ្លះសម្រាប់កន្លែងនេះដែរអ្វីដែលជាពិសេសគឺយើងអាចពិនិត្យមើលបានទៅលើ PID នេះដែលវាជា PID ដែលកំណត់សម្គាល់ឲ្យ application មួយដែលយើងកំពុង run វាហ្នឹងដោយសារកន្លែងនេះគឺវាសូរមកច្រើនអញ្ចឹងគឺយើងយើងប្រវែងពិនិត្យមើលតាក់ទងជាមួយនឹង application ដែលយើងចង់ kill វាហ្នឹងអញ្ចឹងដើម្បីងាយស្រួលយើងអាចដាក់ PID of ដោយសារឥឡូវនេះគឺខ្ញុំពោលបើក browse អញ្ចឹងគឺខ្ញុំចង់ពិនិត្យមើលទៅលើ PID របស់វាអញ្ចឹងយើងដាក់ PID of browse អញ្ចឹងមកអញ្ចឹងគឺវានឹងសូរតាក់ទងជាមួយនឹង PID របស់ browse មកអញ្ចឹងគឺយើងអាចយក PID ហ្នឹងយកទៅ kill បានអញ្ចឹងចំពោះ PID ដោយសារវា load មកច្រើនអញ្ចឹងគឺយើងយក PID ចុងក្រោយមួយនេះដើម្បី kill វាហើយយើងដាក់ kill វាមក kill ហើយយើងបញ្ចូលជាមួយ PID 3អូខេអញ្ចឹងឥឡូវនេះឃើញថា browse របស់យើងគឺបាន kill ហើយចំពោះចំណុចបន្ទាប់គឺយើងមានជា sudo យើងអាចជា reboot វាដោយសារខ្ញុំប្រើនៅលើម៉ាស៊ីនពិតរបស់ខ្ញុំអញ្ចឹងគឺខ្ញុំអាច reboot វាបានទេដោយសារវាដាច់វីដេអូរបស់ខ្ញុំអញ្ចឹងក្រៅពី reboot ក៏យើងអាចប្រើជា sudo power off ក៏បានដូចគ្នាដែរគឺយើងអាចប្រើជា power off គឺដើម្បីបិទ laptop មួយហ្នឹងក៏បានដូចគ្នាដែរគឺ power off អញ្ចឹងសម្រាប់ command line របស់យើងនេះគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនលោកគ្រូជំរាបលា
សូមគ្រូខ្ញុំឈ្មោះបើវិសាថ្ងៃនេះដែរខ្ញុំធ្វើវីដេអូដើម្បីបង្ហាញអំពីរបៀបបង្កើត user ហើយនឹងការដែលយើង switch user ទៅប្រើ user ថ្មីដែលយើងបានបង្កើតនឹងអញ្ចឹងដើម្បីយើងអាចបង្កើតuser ថ្មីបានជាដំបូងយើងដាក់ sudo តបមកទៀតយើងដាក់ user add ហើយឈ្មោះ user ដែលយើងចង់បង្កើតអញ្ចឹងខ្ញុំដាក់អូខេខ្ញុំដាក់ឈ្មោះថា avocado អញ្ចឹងចុះបន្ទាប់មកយើងចុច enter បន្ទាប់មកវាទាមទារនៅ password របស់យើងអញ្ចឹងយើងវាយ password នឹងចូលមកalready exists អូខេអញ្ចឹងនេះវាបានថាដោយសារ user មួយហ្នឹងគឺយើងបានបង្កើតហើយអញ្ចឹងខ្ញុំដាក់ទៅ user ថ្មីមួយទៀតខ្ញុំដាក់John ចុះអូខេអញ្ចឹងឥឡូវនេះឃើញថាវាអត់មាន error អីទេអញ្ចឹងដើម្បីយើង check មើលចង់ដឹងថា user ហ្នឹងយើងបានបង្កើតហើយនៅយើងអាចចូលទៅ check វាបានយើងដាក់ cat etc បន្ទាប់មកយើងដាក់ password.wd ដើម្បីយើង check មើលថាវាបានបង្កើតហើយនៅ user មួយហ្នឹងអញ្ចឹងសម្រាប់ John ហ្នឹងគឺយើងបានបង្កើតវាហើយអញ្ចឹងនេះគឺជា user របស់ John ហ្នឹងអញ្ចឹងយើងចង់ធ្វើការចូលទៅក្នុង user John មួយហ្នឹងដែលយើងបានបង្កើតមុនហ្នឹងគឺយើងដាក់ sudo ហើយសំទោសលោកយើងដាក់ su ហើយយើងដាក់ឈ្មោះ user ដែលយើងបានបង្កើតដាក់ John អញ្ចឹងមកហើយយើងវាយ password របស់យើងចូល128សម្រាប់ user ហ្នឹងគឺ password វាអត់ទាន់ត្រូវទេដោយសារនៅពេលដែលយើងបង្កើតមិញហ្នឹងគឺយើងអត់មានបាន set password បានអីទៅវាទាំងអស់អញ្ចឹងដើម្បីយើងអាចចូលទៅ user John ហ្នឹងបានជាដំបូងគឺយើងត្រូវ set password ទៅវាសិនយើងត្រូវ reset password ថ្មីវាយើងដាក់ password wd បន្ទាប់មកគឺយើងដាក់បញ្ចូល user ដែលយើងចង់ផ្លាស់ប្ដូរ password វានឹងយើង enter អញ្ចឹងគឺវាទាមទារសិទ្ធិ root ដើម្បីយើងអាចផ្លាស់ប្ដូរវាបានអញ្ចឹងយើងដាក់ password ដែរមក passwd ហើយឈ្មោះ John ដែលយើងចង់ផ្លាស់ប្ដូរហ្នឹងគឺឥឡូវនេះវាសួរយើងហើយវាអត់ទាមទារ password អីផ្សេងទេប៉ុន្តែវាឲ្យយើងបញ្ចូល password ថ្មីរបស់យើងតែម្ដងអញ្ចឹងគឺយើងដាក់មកយើងវាយដូចគ្នាម្ដងទៀតអញ្ចឹងឥឡូវនេះឃើញថាការផ្លាស់ប្ដូរ password របស់យើងគឺបានជោគជ័យហើយអញ្ចឹងគឺយើងសាកតេស្តទៅលើការ login ចូលអញ្ចឹងដែលយើងអាច log ចូលទៅក្នុង user មួយនឹងបានអត់យើងដាក់ su John មកហើយយើង enter យើងវាយ password ដែលយើងបានreset វាមិញហ្នឹងឥឡូវនេះឃើញថាវាចូលហើយអញ្ចឹងដើម្បី make sure ដែលយើងអាចចូលវាបានអត់អញ្ចឹងយើងដាក់ who am I ដើម្បីយើង check មើលថា user ដែលយើង voucher នៅលើហ្នឹងគឺ user គេអញ្ចឹងយើងឃើញថាយើងនៅក្នុង user John ហើយអញ្ចឹងមួយវិញទៀតយើងដើម្បីយើង check មើលថាយើងនៅលើ directory មួយណាយើងដាក់pwd អញ្ចឹងឃើញថាយើងបានបង្កើត user John ថ្មីមែនប៉ុន្តែសម្រាប់ user ហ្នឹងគឺវាអត់មានជា home directory របស់វាគឺវានៅប្រើលើ home user របស់បើវិសាលដែរអញ្ចឹងដើម្បីយើងអាចបង្កើត user មួយដែលមានជា directory ដើម្បីយើងអាចបង្កើតមានសិទ្ធិបង្កើត folder ក៏ដូចជាធ្វើឲ្យផ្សេងបានគឺតើយើងអាស្រ័យសិទ្ធិឲ្យវាអញ្ចឹងដើម្បីយើងចង់ដឹងថាយើងអាចបង្កើតបានអត់អញ្ចឹងយើងអាចតេស្តមើលមួយសិនបានយើងដាក់dir ហ្នឹងមកគឺ make directory ហ្នឹងអីអញ្ចឹងយើងដាក់តេស្តមកអញ្ចឹងឃើញថាសម្រាប់ user John ហ្នឹងដែរគឺវាអត់មាន permission ដើម្បី create directory ឲ្យផ្សេងទេអញ្ចឹងជាដំបូងយើង exit វាសិនមកយើង exit ចេញពី user John ហ្នឹងមកបន្ទាប់មកទៀតយើង delete វាចោលសិនក៏បានដែរដើម្បីឲ្យយើងងាយស្រួលបង្កើតថ្មីយើងដាក់ user ដើម្បីយើង delete user ហើយ user ដែលហើយយើងដាក់ John ឈ្មោះ user ដែលយើងចង់ delete ហ្នឹងយើង enter មកសម្រាប់ John ហ្នឹងក៏យើងអត់មាន permission ដែរអញ្ចឹងគឺយើងត្រូវ sudo ដូចគ្នាអញ្ចឹងឃើញថាឥឡូវនេះ user John គឺយើងបានលុបហើយអញ្ចឹងដើម្បី make sure ថាវាលុបទៅមែនអត់យើងអាច check មើលវាបានយើងដាក់ John ហើយយើង pass
pass wd ដែរអញ្ចឹងឃើញថា user John ដែលយើងបានបង្កើតនៅខាងក្រោមនេះមិញហ្នឹងគឺឥឡូវនេះវាបាន delete បាត់ហើយអញ្ចឹងយើង clear screen ចោលមួយសិនមួយវិញទៀតដើម្បីយើងអាចបង្កើត user ដែលមាន directory បានអញ្ចឹងយើងអាច check មើលសិនទៅថានៅក្នុងហ្នឹងយើងមាន user មែនយើងដាក់អាច ls.al/home ចឹងមកឥឡូវនេះឃើញថា user របស់យើងគឺមាន2 home ដែល user ដែលជាមាន home directory ហ្នឹងគឺថាមាន2មួយបើវិសាលហើយនិងមួយទៀតគឺ avocado នេះអញ្ចឹងដើម្បីយើងអាចបង្កើត user មួយដែលវាមាន home directory ឲ្យបានទាំងអស់ហ្នឹងយើងអាចបង្កើតបានគ្នាយើងដាក់ sudo បន្តមកទៀតយើង user add យើងដាក់.m ហ្នឹងគឺវានឹងបង្កើត directory ថ្មីមួយសម្រាប់ user ដែលយើងនឹងបង្កើតនឹងអញ្ចឹងបន្តមកទៀតយើងដាក់ .s ហ្នឹងគឺវាយើងផ្លាស់ប្ដូរទៅលើ bus ឲ្យវាគឺយើងដាក់ bin ហើយ bus បន្តមកទៀតយើងបញ្ចូលឈ្មោះ user ដែលយើងចង់នេះហ្នឹងសំដៅគឺសម្រាប់ user គឺយើងដាក់វានៅលើនេះយើងដាក់ user John អញ្ចឹងឃើញថាឥឡូវនេះយើងមាន error អីអញ្ចឹងទេអញ្ចឹងមានថាយើងអាចបង្កើត user បានអញ្ចឹងដើម្បី make sure គឺយើង list វាមើលតែទៅយើងដាក់ ls.al/home ចឹងមកអញ្ចឹងឃើញថា user របស់យើងគឺវាមាន home directory ដូចគ្នាទាំងអស់ហើយអញ្ចឹងដើម្បី make sure បញ្ជាក់បន្ថែមទៀតយើងអាច cat មើលវាបាន cat/etc មកយើង pass wd ដែរមកអញ្ចឹងឃើញថា user ហ្នឹងគឺវាជា user bin bus នេះហើយអញ្ចឹងគឺយើងអាចបង្កើត directory យើងអាចធ្វើឲ្យផ្សេងៗបានជាមួយនឹង user ហ្នឹងហើយអញ្ចឹងយើងចូលទៅក្នុង user ហ្នឹងមកស៊ូហើយយើង John ហ្នឹងមកវានឹងសួរ password របស់យើងហើយថា password របស់យើងមែនអញ្ចឹងយើងវាយ password ចូលមក1 2 3ដោយសារ user John ហ្នឹងក៏ដូចគ្នាដែរនៅពេលដែលយើងបង្កើតមកមិញហ្នឹងឃើញថាយើងអត់ទាន់បានដាក់ password អីឲ្យវាអញ្ចឹងគឺយើងត្រូវដាក់ password ឲ្យវាមុនសិនយើង reset password វាវិញមក pass wd ហើយយើងចូល John អញ្ចឹងឥឡូវឃើញថាវាបានឲ្យយើងដាក់ password ថ្មីយើងដាក់1 2 3 1 2 3ដូចគ្នាអញ្ចឹងឥឡូវនេះឃើញថា success ហើយសម្រាប់ការដែលយើង reset password ទៅវាហ្នឹងបន្ទាប់មកយើងចូល ស៊ូ John វាឲ្យយើងបាច់ password ឥឡូវនេះឃើញថាយើងបានចូលមកដល់នៅក្នុង user John មួយហ្នឹងហើយអញ្ចឹងឃើញថាវាមាន home directory អញ្ចឹងយើង set យើង cd វាសិនមកហើយយើង pwd ឃើញថាឥឡូវនេះយើងនៅក្នុង home directory របស់ user John ហ្នឹងហើយអញ្ចឹង user John ហ្នឹងវាមាន home directory ដូចជា user 2ខាងមុនហ្នឹងហើយអញ្ចឹងដើម្បី make sure ថាយើង user John ហ្នឹងមានសិទ្ធិដើម្បីបង្កើត folder ក៏ដូចជា file ផ្សេងៗបានអត់យើងអាច test មើលបានយើងដាក់ mkdir make directory មកយើងដាក់ test ចឹងមក test តោះមកយើង ls មើលថាវាបង្កើតបានអត់អញ្ចឹងឃើញថាវាបង្កើតបានហើយអញ្ចឹងយើងអាច test មើល file ផ្សេងៗដូចជា touch .info.txt ចឹងមកយើង ls មើលអញ្ចឹងឥឡូវឃើញថាវាមានសិទ្ធិអាចបង្កើតបានយើងអាចផ្លាស់ប្ដូរ user ឲ្យបានហើយអញ្ចឹងដើម្បីយើងចេញពី user នឹងវិញបានយើងអាចស៊ូទៅ user ដើមរបស់យើងចេះក៏បានឬមួយក៏យើងអាច exit តែម្ដងក៏វាចូលទៅដូចគ្នាដែរអញ្ចឹងឃើញឥឡូវនេះវាចូលមកក្នុង user នេះរបស់យើងវិញហើយយើង cd មកអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនលោកគ្រូជំរាបលាសូមលោកគ្រូខ្ញុំឈ្មោះបើវិសាខ្ញុំមកពីក្រុម SU 30នេះដែរធ្វើវីដេអូដើម្បីបង្ហាញអំពីរបៀបបង្កើតក្រុមក៏ដូចជាការដែលយើង add user ចូលទៅក្នុងក្រុមនីមួយៗហ្នឹងអញ្ចឹងដើម្បីយើងអាចធ្វើការងារនេះបានជាដំបូងគឺយើងត្រូវបើក VM របស់យើងដើម្បីឲ្យយើង connect វាទៅ Ubuntu server ដើម្បីយើងធ្វើការ SH ចូលទៅធ្វើការងារមួយហ្នឹងនៅក្នុង Ubuntu server ហ្នឹងអញ្ចឹងជាដំបូងគឺខ្ញុំត្រូវបើក Ubuntu
ចឹងខ្ញុំ login ចូល YouTube server ហ្នឹងខ្ញុំបាច់ password ចូល clear screen អញ្ចឹងជាដំបូងដើម្បីយើង SSH ចូលបានគឺយើងត្រូវដឹងពីIP របស់ YouTube server របស់យើងសិនអញ្ចឹងជាដំបូងគឺខ្ញុំដាក់ if config ដើម្បីឲ្យយើង check មើល IP បន្ទាប់មកទៀតខ្ញុំចូលទៅក្នុង terminal របស់YouTube desktop របស់ខ្ញុំបន្ទាប់មកគឺយើងដាក់ SSH យើងបញ្ចូលឈ្មោះ YouTube របស់យើងចូលបន្ទាប់មកយើងប្រើ add 192.168.122.70 បន្ទាប់មកគឺយើងវាយ password របស់ YouTube server របស់យើងចូលឥឡូវនេះឃើញថាយើងបាន remote ចូលមកដល់នៅក្នុង YouTube server មួយនេះហើយអញ្ចឹងគឺខ្ញុំ minimize screen មួយចាស់ដើម្បីយើងងាយស្រួលមើល clear screen ចូលមួយសិនអញ្ចឹងឥឡូវយើងមកធ្វើចំណុចទី1របស់យើងតែម្ដងសម្រាប់ចំណុចទី1គឺយើងត្រូវបង្កើតក្រុមទាំង3នេះអញ្ចឹងគឺដើម្បីបង្កើតក្រុមហ្នឹងគឺយើងប្រើក្រុម ក្រុម add ហើយយើងដាក់ឈ្មោះក្រុមដែលយើងចង់បង្កើតអញ្ចឹងយើងបានបង្កើតក្រុមបានមួយអញ្ចឹងគឺខ្ញុំបង្កើតទាំង3សិនទៅដើម្បីចាំយើង check មើលម្ដង check មើលទាំងអស់តែម្ដងអញ្ចឹងឥឡូវក្រុមទាំង3របស់យើងគឺខ្ញុំបានបង្កើតហើយអញ្ចឹងដើម្បីយើងអាច check មើលក្រុមបានយើងអាចមើលតាមរយៈ cat/etc ហើយយើងចូលទៅក្នុងក្រុមអញ្ចឹងចំពោះក្រុម3ដែលយើងបានបង្កើតមិញហ្នឹងគឺវានឹង load មកនៅខាងក្រោមនេះហើយគឺនៅខាងក្រោមនេះក្រុមទាំង3ដែលយើងបានបង្កើតមិញអញ្ចឹងយើងចូលមកចំណុចទី2ចំពោះចំណុចទី2គឺយើងលុបក្រុមdeveloper នេះចោលអញ្ចឹងគឺដើម្បីយើងអាចលុបបានយើងប្រើ sudo group p group del ហើយយើងដាក់ឈ្មោះក្រុមដែលយើងចង់ delete គឺ developer អញ្ចឹងយើង enter មកក្រុមហ្នឹងនឹងបាត់ហើយអញ្ចឹងឃើញថាក្រុម developer គឺបាត់ហើយគឺយើងបាន delete វាហើយអញ្ចឹងដើម្បីបង្កើតវាវិញបានគឺយើងអាចបង្កើតទីតែមកក្រុម add តមកយើងដាក់ឈ្មោះ developer ជាក្រុមដែលយើងចង់បង្កើតហ្នឹងអញ្ចឹងយើងអាច cat មើលវាម្ដងទៀតទៅអញ្ចឹងឃើញថាក្រុមរបស់យើងគឺខ្ញុំបានបង្កើតមកវិញហើយបន្ទាប់មក create អញ្ចឹងឥឡូវនេះគឺយើងមកដល់ចំណុចទី4សម្រាប់ចំណុចទី4របស់យើងគឺយើងត្រូវបង្កើត file ទាំង3ខាងលើនេះអញ្ចឹងដើម្បីបង្កើត file បានគឺខ្ញុំ clear screen មួយសិនហើយខ្ញុំប្រើ touch មកហើយខ្ញុំដាក់ file ទាំង3នេះអញ្ចឹងឥឡូវខ្ញុំបានបង្កើតហើយឥឡូវខ្ញុំ list វាមើលសិនតែជា page long format អញ្ចឹងឥឡូវនេះឃើញថាចំពោះ file ទាំង3ហ្នឹងគឺខ្ញុំបង្កើតវា3នេះអញ្ចឹងគឺជាដំបូងគឺខ្ញុំផ្លាស់ប្ដូរវាសិនខ្ញុំផ្លាស់ប្ដូរវាសិនឲ្យវាទៅជា755នេះដើម្បីយើងអាចផ្លាស់ប្ដូរ permission វាបានគឺយើងប្រើ chmod នេះវាមកហើយយើងដាក់ permission វាចូល developer up ហើយនឹង file UI នេះហើយយើង enter មកអញ្ចឹងឥឡូវខ្ញុំ alt F វាមើលម្ដងទៀតអញ្ចឹងគឺ file របស់យើងគឺខ្ញុំបានផ្លាស់ប្ដូរវាទៅតាម format អីដែរចំពោះចំណុចទី6ត្រូវការនេះហើយអញ្ចឹងចំពោះចំណុចទី8តាក់ទងជាមួយនឹងក្រុម user នេះក្រុម developer ហើយនឹង UI គឺវាអាច access ទៅលើ file របស់ develop បានទេអ
ចឹងគឺតាក់ទងជាមួយនឹង new up គឺខ្ញុំផ្លាស់ប្ដូរនេះវាវិញ change mode វាទៅវិញគឺខ្ញុំប្រើ 705 ហើយខ្ញុំផ្លាស់ប្ដូរ permission ទៅលើ new up new up ចឹងឥឡូវខ្ញុំប្រើ S វាមើលម្ដងទៀតចឹងគឺការ permission របស់ខ្ញុំគឺខ្ញុំបានផ្លាស់ប្ដូរហើយអញ្ចឹងតាក់ទងជាមួយនឹងការផ្លាស់ប្ដូរហ្នឹងគឺយើងផ្លាស់ប្ដូរទៅលើ adder នេះអញ្ចឹងមានន័យថាសម្រាប់ user ផ្សេងក្រៅពី user new up គឺយើងអាចចូល access ទៅលើ file មួយហ្នឹងបាននេះអញ្ចឹងគឺខ្ញុំធ្វើការផ្លាស់ប្ដូរមួយចំនួនទៀតបើយើងមើលពីកន្លែងនេះវិញគឺតាក់ទងជាមួយនឹង owner គឺឈ្មោះ owner របស់បើវិសាលហើយ group ក៏ជា group របស់បើវិសាលហើយចំពោះ file ទាំង3ខាងលើហ្នឹងអញ្ចឹងគឺមុនពេលដែលខ្ញុំទៅធ្វើការ test មើលតាក់ទងជាមួយនឹងការ access ទៅលើ group deal up នេះគឺខ្ញុំនឹងផ្លាស់ប្ដូរ group វាទៅលើ file មួយនេះសិនអញ្ចឹងគឺខ្ញុំនឹងផ្លាស់ប្ដូរឥឡូវនេះសិន nano ចូលទៅតេស្តវាមើលថាវាចូលបានមួយក៏អត់យើងងាយស្រួលពិនិត្យមើលអញ្ចឹងជាដំបូងគឺខ្ញុំត្រូវខ្ញុំផ្លាស់ប្ដូរក្រុមវាសិនចុះខ្ញុំប្រើ sudo បន្ទាប់មកគឺ change group វាសិន change group developer អញ្ចឹង developer នេះគឺជាឈ្មោះរបស់ group ដែលខ្ញុំចង់ផ្លាស់ប្ដូរអញ្ចឹងចំពោះចំណុចទី1គឺខ្ញុំនឹងផ្លាស់ប្ដូរទៅលើ group developer នេះទៅលើ file developer ហ្នឹងអញ្ចឹងឥឡូវយើងចង់ដឹងយើងអាច check មើលជាវាសិនបានអញ្ចឹងឥឡូវនេះដំបូងឃើញថាវាបើវិសាលទេបន្ទាប់មកគឺខ្ញុំបានផ្លាស់ប្ដូរវាទៅជា developer វិញអញ្ចឹងសម្រាប់ចំណុចបន្ទាប់គឺខ្ញុំនឹងផ្លាស់ប្ដូរទៅលើ file ផ្សេងទៀតgroup បន្ទាប់មកគឺខ្ញុំនឹងផ្លាស់ប្ដូរទៅលើ new up ហើយគឺខ្ញុំផ្លាស់ប្ដូរទៅលើ file new up ដូចគ្នាអញ្ចឹងគឺនៅសល់មួយទៀតគឺខ្ញុំផ្លាស់ប្ដូរទៅលើ file UI ដែលជា group របស់ UI ហ្នឹងបន្ទាប់មកគឺខ្ញុំចូលទៅក្នុងខ្ញុំ change ទៅលើ UI អញ្ចឹងឥឡូវនេះគឺខ្ញុំនឹង check មើលជាអញ្ចឹងចំពោះ file ទាំង3ហ្នឹងគឺខ្ញុំបានផ្លាស់ប្ដូរ group វារួចរាល់ហើយប៉ុន្តែតាក់ទងជាមួយនឹង group ហ្នឹងយើងបានបង្កើតវាហើយរួចរាល់មែនប៉ុន្តែគឺនៅក្នុង group មួយហ្នឹងគឺវាអត់ទាន់មាន user ទេអញ្ចឹងជាចំណុចបន្ទាប់ខ្ញុំត្រូវបង្កើត user ឲ្យវាមួយសិនដើម្បី add ចូល group មួយហ្នឹងអញ្ចឹងដើម្បីបង្កើត user បានគឺខ្ញុំប្រើ user add user វិញខ្ញុំប្រើ add user បន្ទាប់មកខ្ញុំដាក់ឈ្មោះ user ចេញមក user developer ដើម្បីយើងងាយស្រួលចំណាំខ្ញុំបាយ comment ខុស click s មួយអញ្ចឹងវានឹងឲ្យយើង set password ចូលវិញអញ្ចឹងគឺយើង repeat password ម្ដងទៀតអញ្ចឹងវាឲ្យយើងបាយ full name ខ្ញុំដាក់ user developer កន្លែងនេះខ្ញុំ skip វាចោលចឹងកន្លែងនេះគាត់ make sure ថាព័ត៌មានដែលយើងបញ្ចូលនោះត្រូវអត់ទេបើយើងមិនត្រូវអីយើងចុចបាយមកអញ្ចឹងខ្ញុំកាត់ user មួយផ្សេងទៀតuser យកអបដងអញ្ចឹងនេះគឺដូចគ្នាទាំងអស់ទេគឺយើងតែ user យកអបហើយ UX UI user UX UI ខ្ញុំដាក់ password user UI អញ្ចឹងចឹងឥឡូវនេះដើម្បីយើងអាចឥឡូវខ្ញុំតែមើលសិនថា get n បន្ទាប់មកខ្ញុំចូលទៅក្នុង password អញ្ចឹង user ទាំង3ដែលខ្ញុំបានបង្កើតមុននេះមិញហ្នឹងគឺវាបានចេញមកហើយគឺខ្ញុំបានបង្កើតរួចរាល់ហើយវាជាប្រភេទ user bit bus ហ្នឹងគឺវាមានសិទ្ធិ login ហើយអញ្ចឹងចំពោះចំណុចបន្ទាប់មកទៀតគឺខ្ញុំនឹង add user ទាំង3ហ្នឹងគឺចូលទៅក្នុងក្រុមរបស់វាមួយអញ្ចឹងដើម្បីយើងអាច add
user ចូលទៅក្នុងក្រុមបានគឺយើងប្រើsu user mod តបមកទៀត task a task g បន្ទាប់មកយើងវាយឈ្មោះក្រុមដែលយើងចង់ add វាចូលទៅគឺក្រុម developer នេះបន្ទាប់មកឡើយនេះគឺជាឈ្មោះក្រុមដែលយើងចង់ add ទៅហ្នឹងហើយយើងចង់ add user ណាដែលចូលទៅក្នុងក្រុមមួយហ្នឹងអញ្ចឹងគឺយើងចង់ add user developer នេះដើម្បីចូលទៅក្នុងក្រុមរបស់ developer អញ្ចឹងយើង enter វាមកអញ្ចឹងយើងបាន add ចូលទៅក្នុងក្រុម developer ហើយអញ្ចឹងចំពោះចំណុចបន្ទាប់របស់ខ្ញុំគឺខ្ញុំនឹង add user របស់ខ្ញុំទៅចូលទៅក្នុងក្រុម DevOps មួយទៀត DevOps ចំពោះចំណុចចុងក្រោយគឺ add ចូលទៅក្នុងក្រុម UI user UX UI អញ្ចឹងខ្ញុំ add ចូលទៅក្នុង user UI UI នេះចូលទៅក្នុងក្រុម UI UI អញ្ចឹងឥឡូវនេះគឺតកតងជាមួយនឹងចំណុចទី3ខ្ញុំអាចសាកតេស្តមើលវាបាននេះអញ្ចឹងជាដំបូងគឺខ្ញុំនឹងចូលទៅក្នុង developer មួយនេះទៅ account developer មួយនេះអញ្ចឹងដើម្បីយើងអាចចូលបានយើងប្រើ su account developer ហ្នឹងដាក់ឈ្មោះ developer នេះបន្ទាប់មកខ្ញុំបាញ់ password វាចូលអញ្ចឹងខ្ញុំ alt f មើលអញ្ចឹងឃើញថាសម្រាប់ file ទាំង3ហ្នឹងគឺវានៅលើខាងនេះអញ្ចឹងសម្រាប់ file មួយនេះគឺវាមាន permission អីអញ្ចឹងឥឡូវនេះយើងចូលមកក្នុងក្រុមយើងចូលមក user developer បានអីអញ្ចឹងឥឡូវយើងសាក access ចូលទៅក្នុង file របស់ DevOps នេះដោយសារ DevOps មិញនេះខ្ញុំបានបញ្ចូលcontent ទៅក្នុងនឹងមួយចំនួនហើយខ្ញុំបានដាក់ I am DevOps ហ្នឹងអញ្ចឹងឥឡូវយើងសាក create វាមើលថាយើងមាន permission ដើម្បី read វាអត់អញ្ចឹងឃើញថាពេលដែលយើងចូលមកយ៉ាងទៅវាចេញជា permission deny ឯដោយសារវានៅក្នុងក្រុមមួយ DevOps ឯងអញ្ចឹងវាអត់មាន permission ដើម្បី check ទៅលើ DevOps ឯងអញ្ចឹងដើម្បីយើងកាន់តែច្បាស់យើងអាចប្រើ user យើងប្រើ root អញ្ចឹងយើងដាក់ sudo មកយើងវាយ password ចូលក៏វាអត់អាចបានដូចគ្នាដែរអញ្ចឹងចំពោះចំណុចបន្ទាប់មកទៀតគឺខ្ញុំនឹងចូលទៅក្នុង UX UI ដើម្បីធ្វើការ access ទៅក្នុង DevOps ម្ដងប្រើ su DevOps មក password ចូលខ្ញុំលេខមើលមុនអញ្ចឹងឃើញថាវានៅមានយើងប្រើ cat ដាក់ទៅ cat DevOps process កន្លែងនេះដោយសារវាជា user របស់ DevOps អញ្ចឹងគឺវាអាច check មើលបាននេះដោយសារកន្លែងនេះគឺវាជា user របស់ DevOps អញ្ចឹងគឺសម្រាប់ DevOps ខ្លួនឯងគឺវាអាច access ចូលមកក្នុង file នឹងមើលបានអញ្ចឹងឥឡូវខ្ញុំចូលមកក្នុង user UX UI វិញ UX UI user UX UI អូខេឥឡូវខ្ញុំសាក cat ទៅលើ file របស់ DevOps វិញអញ្ចឹងឃើញថាសម្រាប់ user UX UI នេះក៏យើងអាច access ទៅលើ file របស់ DevOps បានដែរអញ្ចឹងគឺ